បាទគឺថាថ្ងៃនេះខ្ញុំយកម៉ាស៊ីនកាត់ស្មៅមកដោះកបិតវាយកសលៀងចេញដោយសារតាវារៀងច្រេះចាប់ហើយទុកចោលយូរពេកព្រោះស្អែកហ្នឹងត្រូវកាត់ស្មៅហើយតែមិនមែនខ្ញុំអ្នកកាត់ទេពុកខ្ញុំអ្នកកាត់កូនដេកផ្ទះឪធ្វើការ ហើយតាំងពីចប់ចូលឆ្នាំមកគឺថាតរុនតរាហ្មងគឺហឹងខ្ជៀកតាំងពីថ្ងៃ17រហូតមកដល់ថ្ងៃនេះហើយអត់ទាន់បាត់ទៀតហើយឥឡូវមិនត្រឹមតែហឹងខ្ជៀកទេមកថែមឯណាផ្ដាសាយផងពងបែកមាត់ផងអឺហើយអាឈឺមាត់ប៉ុណ្ណឹងឯងនៅឆ្លៀតនិយាយច្រើនទៀតហ៎ បាទបន្ទាប់ពីម៉ាស៊ីនឆេះហើយឥឡូវយើងទាញកបិតយកមកសលៀងមកគឺថាជើងមួយខាងយើងជន់ក្រាហើយជើងមួយខាងទៀតយើងខ្វែងជាមួយនឹងដងកបិតមកកុំឲ្យម៉ាស៊ីនយើងវាអង្គើហឹមហើយទៅប្រាប់គេទៅអីគេចេះហើយអេចេះចេះទៅសំខាន់ខ្ញុំចង់ប្រាប់ ហើយបន្ទាប់ពីសលៀងបានតិចមានអារម្មណ៍ថាដូចក្តៅដៃអត់កើតទេឥឡូវតទៅហូររបស់ជំនួយតិចសិនបានបានហើយរបស់ជំនួយយើងហ្នឹងគឺស្រោមដៃបាទស្រោមដៃហ្នឹងគឺសម្រាប់គេពាក់ជិះម៉ូតូទេក៏ប៉ុន្តែខ្ញុំអត់ខ្វល់បាទក្តៅដៃហើយយកមកពាក់មកហើយបើសិនជាបងប្អូនឧស្សាហ៍ជិះម៉ូតូជាប្រចាំថ្ងៃអីមិនថាផ្លូវជិតឬមួយក៏ផ្លូវឆ្ងាយអីអាចកំងស្រោមដៃខ្ញុំមកគូយកទៅពាក់ទៅគ្រាន់ស្រួលយើងធ្វើដំណើរ បន្ទាប់ពីផ្សាយពាណិជ្ជកម្មផលិតផលយើងរួចឥឡូវយើងចូលមកដល់សាច់ការយើងវិញគេថាអត់ចាំយូរទេចាប់កវិតមកដាក់ជាមួយនឹងថ្មហ្វលៀងអូសយោអូសយោបាទអូស្រួលគ្មានតែពិបាកទេបងប្អូនអើយនេះ10កវិតអីខ្ញុំសលៀងតែមួយនីតិហើយបាត់ហើយ ចោះមានទៅពិបាកឆ្អីមកកវិតដាក់មកខ្វាច់មកកវិតដាក់មកខ្វាច់ទៅរួចបាត់ទៅហ่ะមុតមិនមុតយើងកុំខ្វល់សំខាន់យើងសលៀងលឿន អីឈឺប្រប៉ុណ្្នឹងឯងនៅសោចស្រួលទេណាតែមុំតអត់ឈឺទេដឹងសោចស្រួលប៉ុណ្ណាទៅហើយបញ្ចូលសលេងនៅក្រោយផ្ទះហ្នឹងគឺថាបញ្ចូលផងមើលឆ្វេងផងមើលស្ដាំផងមើលលិចផងមើលកើតផងមើលលើផងហើយមើលទាំងក្រោមផងទៀតព្រោះអីខ្លាចមានអ្នកចិត្តខាងនៅក្បែរហ្នឹងគេឃើញយើងនិយាយលោឡាសោចក្អាស់ក្អាយតែម្នាក់ឯងហ្នឹងបវរគេថាយើងឈួតទៀត អាវីដេអូបញ្ចូលចិត្តចប់ហើយមកឆ្លៀតរៃណាមកច្រៀងរំឯណាអើយឲ្យជាប់សលេងទៀតយ៉ាប់មែនរហូតតែឯងត្រូវការភាពស្ងៀមស្ងាត់អីអត់បានសោះតែហ្មងដល់ថាពី3ម៉ាត់ចឹងទៅចេះស្ងាត់វិញដែរតាយីអាសត្វនេះចេះស្ដាប់ភាសាមនុស្សដែរតា ឯងកុំញ៉ៃញ៉ៃឯងញ៉ៃញ៉ៃចាប់ឯងលីងក្លែមស្រាអស់ឥឡូវហើយ ខំតសើវាថាស្ងាត់ឥឡូវវាច្រៀងទៀតយើពួកអានេះវាច្រៀងប្រជែងជាមួយនឹងខ្ញុំបញ្ចូលសលេងដែរហ្នឹងបាទបន្ទាប់ពីអូសចុះឡើងអូសចុះឡើងឥឡូវក៏បិទយើងមុតហើយអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទជម្រាបលាជួបគ្នាវីដេអូក្រោយគេខំដាំអានេះវាមកប្រផ្លាញប្រយវាឃ្លានកោមដូងអានេះកាប់ដើមដូងគេទឹមដាំបាន5ឆ្នាំហើយនេះស្ដាយពេលវេលាដែលខំដាំបំផ្លាញអាបំផ្លាញ จะមកឃ្លានកមដងទៅមកចោះ ឃ្លានលេឯងខំកាប់គេខំដាំហ่ะ ទិញគេបានមែន ទៅឯងវាបំផ្លាញហើយស៊ីទៅឯងចែកហើយអញខំដាំ5ឆ្នាំ តិចទៀតមកសុំខ្ញុំស៊ីដែរ អើយអញមិនបានឃ្លានទេវាមិនដែរឆ្អែតបានប្រហែលទេអាខំដូងហ្នឹង ឆ្អែតតបានស៊ីទៅបានស៊ីបាននឹងឆ្អែត ទៅ ឡើងឡាយស៊ីអត់ អញស៊ីទេ ស៊ីចោះ មុខឯងនេះអាបំផ្លាញដល់កអាស្ដាយអញខំដាំ5ឆ្នាំមកបានប៉ុណ្ណឹង តែថាឃ្លាន ហឹម បាយចាំស៊ីផ្លែទៀតណា ទៅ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 បំផ្លាញទៀតចុះយើង